plai strawberry នៅក្នុងប្រទេសអាមេរិកគឺជាផ្លែឈើមួយមុខដែលពេញនិយមខ្លាំងបំផុតសម្រាប់ជនជាតិអាមេរិកខាងបងប្អូនរួមទាំងនាងខ្ញុំផងដែរគឺថាចោះចិត្តខ្លាំងមែនតែនហើយនៅក្នុងនោះបងប្អូនតម្លៃលក់ហ្នឹងណាចាតាមធម្មតានៅតាមទីផ្សារទំនើបធំធំអញ្ចឹងគេលក់ក្នុងប្រអប់នេះជូល5ទៅ6ដុល្លារណាបងប្អូនក៏ប៉ុន្តែសម្រាប់ថ្ងៃនេះផ្ទាល់នាងខ្ញុំតែងនៅផ្សារផ្សារកសិកដោយបងប្អូនទាំងអស់គ្នាឃើញណាចានាងខ្ញុំតែងតាមកេសតាមកេសតែម្ដងក្នុងមួយកេសគឺថាមាន8ប្រអប់បងប បងប្អូនមកកេះហ្នឹងគេលក់តែ8ដុល្លារទេអញ្ចឹងបើគិតទៅក្នុងមួយប្រអប់ទូចទូចប៉េះគឺវាតម្លៃមួយដុល្លារចាបើសិនឥឡូវខ្ញុំទៅតែញភាសាទៅលើភាសាអាមេរិកកាំងអីហ្នឹងបងប្អូនអនគឺថាគ្មានតម្លៃបែបហ្នឹងទេគឺមួយដុល្លារពេញមិនបានតែម្ដងក្នុងប្រអប់នេះចាយ៉ាងហោចណាស់4ទៅ5ដុល្លារដែរបងប្អូនគឺថ្លៃណាស់ចាអញ្ចឹងសម្រាប់ឯនេះចំណាញ់បងប្អូនហើយនិយាយពីរសជាតិវិញឆ្ងាញ់ណាស់បងប្អូនផ្អែមຫມົດតែម្ដងសម្រាប់ផ្លែឈើមួយ មកកេះមកកេះចឹងតែម្ដងចាក្នុងមកកេះនេះគឺមាន12ប្រអប់បងប្អូន12ប្រអប់ហ្នឹងគឺតម្លៃតែ5ដុល្លារទេបងប្អូនហើយតម្លៃធូរថ្លៃហើយបើថាធូរថ្លៃចឹងហើយថារបស់គុណភាពអត់ល្អទេចាបងប្អូនមើលជាមួយនឹងខ្ញុំទាំងអស់គ្នាទៅចាគឺរបស់គេល្អល្អណាស់បងប្អូនហើយបើសិនជាផ្លែនេះតែងលើផ្សារទៅនៅបងប្អូនណាមកកចប់តូចៗទេចាថ្លៃថ្លៃមែនទេបងប្អូន3ទៅ4ដុល្លារហ្នឹងក្នុងប្រអប់តូចក៏ប៉ុន្តែនឹងខ្ញុំតែងមកកេះនេះមាន21ប្រអប់បងប្អូន ដល់បើទៅផ្សារកសិកគឺថាមិនដាច់ចោលទេបងប្អូនអត់គ្នាស្រួលផ្សារកសិកគឺលក់ដុំដុំហើយចាំតម្លៃធូថ្លៃហើយក៏មិននេះឯដែរបងប្អូនមើលតាពីគុណភាពជាមួយនឹងខ្ញុំមកដឹងហើយចាក៏ហ ோம் ហើយរស់ជាតិវិញឆ្ងាញ់ផ្អែមតែម្ដងបងប្អូននិយាយរួមទៅវាដល់ពេលវេលាដែរសម្រាប់ផ្សារកសិកហ្នឹងពេលខ្លះតម្លៃធូថ្លៃក៏មិនដែររបស់ក៏អត់សិលល្អអ៊ីចឹងណាបងប្អូនចឹងថ្ងៃណាឃើញល្អនឹងខ្ញុំតែញហើយបងប្អូនឃើញគុណភាពល្អក៏គេនៅតែលក់តម្លៃធូថ្លៃដែរ អាចតែយើងបកកាយញ៉ាំយើងប៉នញ៉ាំណាចាតម្លៃផ្លែឈើម៉ូននេះបងប្អូនអោកគ្នាផ្លែម៉ូននេះគឺថ្លៃណានៅក្នុងប្រទេសអាមេរិកថ្លៃបងប្អូនតម្លៃធម្មតាចាហើយបន្តមកទៀតគឺថាឃើញទៀតហើយបងប្អូនអោកគ្នា อันនេះផ្លែផ្លែមុនចាស់អាមេរិកកាំងដែរតែប៉ុះខ្មៅណាបងប្អូនអរគីណានេះគេហៅផ្លាក베រីបងប្អូនក្នុងមួយកេសហ្នឹងគឺថាមាន12ប្រអប់ដូចគ្នាហើយតម្លៃហ្នឹង5ដុល្លារដែរអញ្ចឹងបងប្អូនអរគីមកមើលគុណភាពជាមួយនឹងខ្ញុំទាំងអស់គ្នាតម្លៃធូថ្លៃក៏ប៉ុន្តែគុណភាពក៏មិនអន់ដែរតែសម្រាប់ផ្លែនេះបងប្អូនធម្មតាទៅខ្លះនិយាយរួមទៅទិញទៅខ្លះប៉្អែមទៅខ្លះជូរបងប្អូនតែលក្ខនេះនឹងខ្ញុំទិញប៉ះរៀងជូរគួសសំដែរអញ្ចឹងណាតែសំខ បងប្អូនអោកគ្នាហើយនិយាយរួមទៅសម្រាប់មកប្រអប់ទូចទូចនេះប៉ះសិននិយាយខ្ញុំទៅតែងនៅភាសាត្នើបងប្អូនថ្លៃណាស់ចាផ្លៃឈើអស់នេះគឺថ្លៃមែនតើគេលក់3ទៅ4រៀលណាបងប្អូនអោកគ្នាមកប្រអប់ទូចទូចនេះចាតែនឹងខ្ញុំថ្ងៃនេះសំនៀងបងប្អូនតែងនៅភាសាកសិករហើយនិយាយរួមទៅគឺយកមកថ្មីថ្មីតែម្ដងណាចាគេលក់លក្ខណៈដុំហ្មងបងប្អូនហើយសម្រាប់ brand អស់នេះហ៎បងប្អូនអោកគ្នាក៏មានលក់នៅភាសាត្នើដែរធម្មតាក៏ប៉ុន្តែនឹងខ្ញុំអត់ដឹងមកទេច បងប្អូនជួលមកបងប្អូននេះឲ្យតែប៉ាកៃញ៉ាំបងប្អូនខាងនេះខ្ញុំគិតថាມັນចេះខ្វះទេបងប្អូនហើយចាតេងគិតថាបန်းតម្លៃធូធូថ្លៃតែម្ដងឲ្យតែប៉ាកៃញ៉ាំគឺសបោរបែបនេះឯងបងប្អូនឃើញហើយចាគេដាក់តាំងកែតាំងកែឲ្យបងប្អូនគិតមើលចា8 8ប្រអប់បងប្អូនអរគុណចាតម្លៃតែ8ដុល្លារទេអូយបងប្អូននេះខ្ជិលតែញ៉ាំតែម្ដងហើយរសជាតិស្ตรូប៊េរីឆ្ងាញ់លេខ1